នៅក្នុងមេរៀននេះខ្ញុំនឹងបង្រៀនបងប្អូនអំពីរបៀប remove green screen បងប្អូនgreen screen ពណ៌នេះណាខ្ញុំនឹងបង្រៀនបងប្អូន3កម្មវិធីតែម្ដងនៅក្នុងវីដេអូនេះទី1នៅក្នុង Adobe Premiere ទី2 DaVinci Resolve ទី3នឹង Adobe After Effects បាទអញ្ចឹងយើង complete បាទចូលទៅមើលអស់នេះអញ្ចឹងវីដេអូនេះចំណេញតែម្ដងយើងមើលមួយវីដេអូចេះបាន3កម្មវិធីនៅក្នុងការ remove បាទ background green screen បងប្អូនអូខេ let's go អញ្ចឹងនេះកម្មវិធីទី1គឺយើងធ្វើនៅលើ Adobe Premiere បងប្អូនអញ្ចឹងបងប្អូនចេះខ្លះ Adobe Premiere នៅក្នុង Adobe Premiere យើងនឹងប្រើ Ultra Key ការ remove green screen ណាបងប្អូនអញ្ចឹងនេះគឺជាមេរៀនទី1ដែលខ្ញុំនឹងធ្វើការ remove នៅក្នុង Adobe Premiere អញ្ចឹងទី1បងប្អូនត្រូវមានវីដេអូបងប្អូនវីដេអូ green screen ហ្នឹងមកខ្ញុំ download បន្តិចបាទទី1នេះខ្ញុំយកភ្លើងទៀនបងប្អូនឃើញនេះហ៎នេះភ្លើងទៀននេះជារូបភាពណាវាអត់មានអីទេបងប្អូនវាអត់ឆេះអញ្ចឹងណាបាទអញ្ចឹងខ្ញុំសូមទាញបាទដាក់មកបាទប៉ុណ្ណឹងហើយបងប្អូនចូលមកក្នុង effect បងប្អូននៅក្នុង effect ហើយយើងត្រូវរក effect មួយដែលមានឈ្មោះថា Ultra Key បងប្អូន Ultra Key គឺ U បាទមានអក្សរ U បាទអក្សរ L អក្សរ T អក្សរ O អក្សរ A នេះខ្ញុំវាលោត Ultra Key នេះបងប្អូននេះ Ultra Key អញ្ចឹងយើងទាញ Ultra Key នេះមកដាក់លើហ្នឹងមកផ្លាច់មកបងប្អូនផ្លាច់រួចហើយយើងចូលទៅកាន់ Effect Control បាទនេះ Effect Control យើងនៅខាងចុងនេះបាទ Effect Control ហើយយើងអូសមកក្រោមមកយើងឃើញ effect ដែលយើងដាក់មិញនេះថា Ultra Key នេះ Ultra បាទ Ultra បាទ Key ហ្នឹងហើយក្នុងហ្នឹងវាមាននេះឃើញ Key Color បងប្អូនឃើញ Key Color អញ្ចឹងយើងចុចលើអានេះមួយមកបាទលើចុចលើសញ្ញានេះមួយមកផ្លាច់មួយមកហើយយើងមកចុចនៅលើផ្ទាំងនេះយើងបងប្អូនផ្ទាំង green screen ហ្នឹងបាទផ្លាច់ចឹងមកវាដាច់ប៉ុន្តែដាច់នេះវាដាច់មិនទាន់ស្អាតទេបងប្អូនយើងចុច preview ធំនេះស្រួលមើលដាក់ប៉ុណ្ណេះឲ្យមកបាទ200មកហើយយើងមក effect control វិញយើងចុចបើកផលិតកន្លែង matte generation នេះមកនៅក្នុងហ្នឹងវាមានមុខងារយើងដូចជាបាទ transparency បាទ highlight shadow terrain បាទ pedestal អីចឹងទីមួយយើងអាចសេរីនេះ transparency បងប្អូនមើលខ្ញុំសេរីបងប្អូនមកនេះនេះយើងសេរីឲ្យវាផ្ដាច់យើងឲ្យផ្ដាច់អាពណ៌ដូចនេះប្រភេទហ្នឹងបានណា highlight បងនេះ highlight ហ្នឹងបាទ highlight shadow បាទ shadow យើងអាចបាទ shadow យើងអាចផ្ដាច់វាមកបាទប៉ុណ្ណឹងឲ្យមកឧទាហរណ៍ប៉ុណ្ណឹងបងប្អូនតែប៉ុណ្ណឹងហើយយើងដាក់មក fit វិញមកបាទហើយយើងអាចយើង zoom វាទូចអញ្ចឹងមកយើងអាចដាក់ប៉ុណ្ណឹងមកឧទាហរណ៍បន្តិចណាអាហ្នឹងយើងនៅមានវិធីសាស្ត្រសេរីវាមើលទៅស្អាតទៀតណាបាទអញ្ចឹងហ្នឹងមេរៀនទី1មានប៉ុណ្ណឹងបងប្អូនបន្តមកទៀតយើងចូលទៅកាន់ Adobe After Effects បងប្អូនអញ្ចឹងអូខេណែនេះគឺជាមេរៀនទី2គឺយើងនឹង remove នៅក្នុង Adobe After Effects ដែលយើងប្រើកម្មវិធីឬក៏ effect ហ្នឹងគឺបាទ key light បងប្អូន key light អញ្ចឹងបងប្អូនគួរតែស្គាល់ហើយ key light អូខេអញ្ចឹងមួយទៀតគឺយើង remove បាទមេនេះយើង remove បាទ green screen នៅលើ Adobe After Effects បងប្អូន Adobe After Effects ណាអញ្ចឹងយើងត្រូវមានរូបឡើយខ្ញុំមានរូបភាពមួយហើយឧទាហរណ៍ខ្ញុំចង់ដាក់ផ្កាចូលក្នុងហ្នឹងបងប្អូនអញ្ចឹងយើងត្រូវទៅរករូបមកនេះខ្ញុំមានហើយបងប្អូនខ្ញុំមានរូបថោផ្កាមួយហើយខ្ញុំទាញដាក់លើអញ្ចឹងមក sorry បាទទាញដាក់លើអញ្ចឹងមកច្រឡំទីអត់ទាញថោផ្កានេះថោផ្កាបាទថោផ្កាអញ្ចឹងមកបាទ
hỏiបន្តមកទៀតគឺយើងបាទយើងចូលមកមើលខាងនេះខ្ញុំហៅខាងស្ដាំបងប្អូនយើងរកពាក្យថា effect ហើយនឹងបាទ preset នេះមកបាទធម្មតាវាអញ្ចឹងឯងគេអត់យ៉ាងអញ្ចឹងយើងចុចលើពាក្យថា effects and preset នឹងមកហើយយើង search រកបាទ effect មួយឈ្មោះថា key light បងប្អូន key light អញ្ចឹងយើង search មកមាន K បាទ E Y L នេះ key light មកវាចេញនេះបងប្អូន key light នេះ key light បើវងចោល 1.2 នឹងមកបាទហើយយើងទាញវាមកដាក់ក៏បានយើងចុចលើវា 2 ដងបានវាមកបងប្អូនវាចូលមកហើយបន្តមកទៀតដើម្បីបំបត្តិវាបានគឺយើងចូលមក effect control បងប្អូនមកខាងឆ្វេងវិញនេះបាទចូលមកខាងឆ្វេងខ្ញុំសុំហៅទៅខាងឆ្វេងទៅចុះចូលមកខាងហ្នឹងមកយើងឃើញហើយពាក្យមាននេះ effect យើងដាក់បាញ់ key light បាទបើវងចោល 1.2 ហ្នឹងបាទយើងឃើញហើយនេះមានក្នុងហ្នឹងវាមាន final result អីណាច្រើនណាបងប្អូនតមកទៀតនៅក្នុងវាមាននេះវាដូចវានេះវាស្ថិតនៅក្នុងតកូល Adobe ដោយ Adobe Premiere ដែរណាវាស្តៀងគ្នាទេបងប្អូននេះវាដាក់ screen color អញ្ចឹងដើម្បីយើងនេះវាបានយើងចុចលើ big នឹងដែរមកនេះអាសញ្ញានេះមកចុចមកហើយយើងទាញមកកន្លែងវីដេអូរបស់យើងមកយើងចុចលើវាមួយមកផ្លាច់ចឹងមកហើយវាកាត់ឲ្យបងប្អូនហើយចំពោះវាស្អាតមិនស្អាតហ្នឹងបងប្អូនអាចនេះយើងកន្លែងនេះយើងអាចដាក់ចុចវាមើលឲ្យធំណាបាទមើលធំអីចឹងមកនេះធំពេកបងប្អូន400ហើយបាទខ្ញុំសុំប៉ុណ្ណឹងឧទាហរណ៍បាទបន្តមកយើងអាចសារ៉េបានបងប្អូនសារ៉េយើងអាចចុចលើបើកនេះមកបាទ screen scan នេះបាទយើងបើកមកយើងអាចសារ៉េវាមើលនេះគេវាទាញចេះវានេះវាទាញឲ្យវាមកនេះវាកាត់យ៉ាងខ្លាំងចឹងណាបាទហើយវាមាន balance បងប្អូន screen balance នេះ balance ទេមើលនេះគេអត់រៀងពណ៌បាទនេះ deposit អីហ្នឹងបាទអានេះ screen pre blur អីហ្នឹងបាទបាទឧទាហរណ៍ប៉ុណ្ណឹងបងប្អូនឧទាហរណ៍បងប្អូនសេរីតាមខ្លួនឯងតាមការមើលឃើញណាបាទថាប៉ុណ្ណឹងហើយយើងអាច scale វាបានបងប្អូនយើងចុចអក្សរ S មួយមក scale វាទៅមកនេះទៅវាអញ្ចឹងមកបាទហើយយើងអាចចុចអក្សរ P មកសេរី position វាបាទដាក់ position វាទៅលើទៅខមអញ្ចឹងមកបាទឧទាហរណ៍អានេះតើយើងដាក់វាមានទីទៀតអញ្ចឹងយើងចង់ដាក់ទៅគេនេះវាមានទីផ្សេងទៀតណាចឹងមេរៀននេះខ្ញុំសូមបាទបង្ហាញប៉ុណ្ណឹងអញ្ចឹងបងប្អូនត្រូវចាំថានៅក្នុង Adobe After Effects គឺយើងចង់ remove បាទ screen បាទ green screen ហ្នឹងគឺយើងត្រូវប្រើម្នាក់ keyshot ត្រូវបើ effect key light បងប្អូន key light មកនៅក្នុង Adobe Premiere គឺយើងប្រើអីគេបងប្អូនគឺយើងប្រើ Ultra key បងប្អូន Ultra key ពេលនេះមក key light វិញបាទអញ្ចឹងយើងត្រូវចាំមេរៀនសំខាន់ណាបងប្អូនក្នុងការចាំ effect វាបាទអញ្ចឹងមានប៉ុណ្ណឹងឥឡូវយើងទៅកាន់ទី3គឺយើង remove នៅលើកម្មវិធី DaVinci Resolve ដែលយើងប្រើ 3D អី Kenya អញ្ចឹងខ្ញុំអត់ត្រូវបងប្អូនអញ្ចឹងឥឡូវយើងចូលទៅមើលច្បាស់ទាំងអស់គ្នាតែម្ដងបាទអូខេឥឡូវនេះយើងវិលមកដល់បាទកម្មវិធីចុងក្រោយក្នុងការ remove បាទ green screen បងប្អូនចឹងឥឡូវនេះខ្ញុំចូលមកដល់កម្មវិធី DaVinci Resolve ហើយខ្ញុំមានបាទរូបភាពនេះមួយហើយបន្តមកទៀតយើងទៅ import បាទ import នេះយើងមកឥឡូវខ្ញុំបាន import រួចហើយបាទដាក់វាចូលហើយយើងចូលមកនេះមកខ្ញុំមានភ្លើងទៀនមើលបងប្អូននេះទាញភ្លើងទៀនមកដាក់មកបាទមានភ្លើងទៀនមួយនេះអាយ៉ា sorry បាទមានភ្លើងទៀនមួយហើយដើម្បី remove វាបានបងប្អូនចូលទៅកាន់បាទទាំង effect បងប្អូនមកខាងលើនេះមកនេះចុចឡើង effect មួយមកហើយបងប្អូនបាទខ្ញុំសូមបង្ហាញសាមីហើយបងប្អូនធម្មតាវាចេញមកអញ្ចឹងបងប្អូនវាមានបាទ toolbox នេះវាមាននៅក្នុងនោះវាមាន video transition អញ្ចឹងយើងអាចដាក់ transition អីបានហើយនៅក្នុងនេះមាន audio transition យើងអាចដាក់ audio ដាក់ transition នៅក្នុងសំឡេងយើងបានដែរតមកវាមាន titles បាទ title វាមាន generators មាន effect បងប្អូន effect យើងអាចប្រើដូច CC TV អីចឹងមកវាមានច្រើនណាហើយអ្វីដែលយើងត្រូវចូលដើម្បីរក effect ហ្នឹងគឺយើងចូលត្រង់ចំណុចបាទ result បាទ
មាន ratio បាទ ratio fx នេះមក ratio sx បាទ fx ចឹងចូលមកបងប្អូនត្រូវទៅរកបាទ fx មួយបងប្អូនបើយើងទាញរយវារៀង u អាចថាវារៀង u បងប្អូនបើឃើញនេះបងប្អូននេះ 3 បាទ 3d បាទ k-year បាទ k-year អញ្ចឹងបងប្អូនឬក៏យើងបងប្អូនពិបាករកទេបងប្អូនគាត់វាយវាមកសេចមកបាទវាយដល់លេខ3មក3បាទ 3d នេះមកវាចេញឲ្យហើយបាទបន្តមកទៀតគឺយើងទាញវាមកដាក់មកបងប្អូនទាញវាមកដាក់ផ្លាច់នេះមកដល់តើវាចូលផ្លាច់អញ្ចឹងហើយធម្មតា9ដល់ខាងនេះបងប្អូនអត់ចាញ់អញ្ចឹងទេបងប្អូននេះដំបូងឧទាហរណ៍ដំបូងនេះយើងចូលមកយើងចូលមកអាត្រង់សញ្ញា transform ហ្នឹងយើងចុច open fx overlay នេះមកបើវាចេញអញ្ចឹងឲ្យបងប្អូនដែលអត់វាចេញវាអត់ចេញឲ្យស្រាប់ណាផ្លៃ version ទៀតអញ្ចឹងបាទចូលមកប៉ុណ្ណេះអញ្ចឹងនៅក្នុងការនេះវាមានដូចតែគ្នាទេបងប្អូនអ្នកខ្លះវាមានសញ្ញានេះមួយសញ្ញា pick នេះយើងចុចលើវាមួយមកហើយយើងមកត្រង់ចំណុចនេះមកហើយយើងអាចគូណាបងប្អូនយើងអាចគូយកមកគូអញ្ចឹងក៏បានបងប្អូនចាំមកផ្លាច់ឃើញវាបាត់អត់តបមកទៀតដើម្បីសេរីវាស្អាតបងប្អូនសេរីវាស្អាតហ្នឹងវាមាននៅក្នុងនេះវាមានគេហៅឃើញ soft ឃើញ flat ឃើញ tight ឃើញ luma បងប្អូនឥឡូវឧទាហរណ៍ខ្ញុំចុច soft ឲ្យបងប្អូនមើលធម្មតាទេ flat ធម្មតាដែរ tight luma បាទអញ្ចឹងយើងអាចចូលឲ្យគេយក soft អីចឹងមកហើយយើងអាចសេរីនេះបានបងប្អូនសេរីបាទ display នេះសេរីបងប្អូនទីវាអស់ចឹងមកក៏បានដែរបាទវាអស់ចឹងមកប៉ុន្តែអាហ្នឹងវាសេរីតាមបងប្អូនសេរីខ្លួនឯងបងប្អូនមកវាមានមុខងារច្រើនទៀតយើងអាចសេរីបានណាបាទគេអត់អានេះមានសេរីបាទ chroma អីចឹងមកចឹងក្នុងការសេរីស្អាតហ្នឹងវាអាស្រ័យទៅតាមបាទទៅតាមផ្ទៃវីដេអូ green screen របស់យើងដែរបងប្អូនចឹងបងប្អូនស្រាវជ្រាវបន្ថែមទៀតទៅបាទហើយខ្ញុំគាត់ទៅបង្ហាញទូទ្រុសប៉ុណ្ណឹងទេបងប្អូនក្នុងហ្នឹងវាមានមុខងារច្រើនបងប្អូនចឹងមាន luma បាទ high luma low អញ្ចឹងមកទៅអូខេចឹងមកគេអត់បាទចឹងវាមានច្រើនចឹងវាមានប៉ុណ្ណឹងបងប្អូនមានប៉ុណ្ណឹងអីក្នុងនេះមានអីស្អីចឹងណាមាន stroke មានអីអានេះវាមានអីណាបាទគេអត់យើងអាចសេរីនៅតាមនឹងយើងមើលវាទៅនេះគេអត់បាទហើយយើងអាចចូលនេះមកយើងអាច position អាចសេរីវាទូចឹងអីបានបងប្អូនចឹងវីដេអូនៅក្នុងបាទ DaVinci Resolve មានប៉ុណ្ណឹងទេបងប្អូនចឹងអរគុណច្រើនដែលបងប្អូនបានចំណាយពេលវេលាក្នុងការបាទមើលវីដេអូបាទរបស់ខ្ញុំបងប្អូនពេញចិត្តកុំភ្លេចបាទចុចបាទ subscribe ចុច like អីចឹងទៅបងប្អូនបាទហើយខ្ញុំនឹងព្យាយាមធ្វើវីដេអូបន្តទៅទៀតបាទអរគុណច្រើនជម្រាបលាជូនពរសុខភាពល្អទាំងអស់គ្នា